ប្រទេសឃើញបំណៃចម្លាក់ក្បាលនីរចនាប័ទ្មបាយ័នគပ်ក្នុងដីក្រមដើមត្រឡាវខេតសៀមរាបការពីពេលថ្មីៗនេះមានការប្រទះឃើញដោយចៃដននៅក្បាលនីចំនួន1ធ្វើពីថ្មភក់ស្ថិតនៅក្នុងរចនាប័ទ្មបាយ័ននៅពេលដែលដ ாம் ត្រឡាវធំមួយដ ாம் បានដួលរលំបណ្ដាលឲ្យបំណៃក្បាលនីដែលគပ်ក្នុងដីជាយូរឆ្នាំមកហើយនោះត្រូវបានផុសឡើងតាមឬ ជ្រើនៅក្នុងប៉តិវេនវត្តទេពប្រណំអតីតរិទ្ធនីអង្គធំនេះបើយងតាមប្រពុបពីអញ្ញាធោជាតិអបតារានៅថ្ងៃទី5ខែតុលាឆ្នាំ2022នេះលោកឈោកសុម៉ាឡាប្រធានក្រុមចុះបញ្ជីវត្ថុសិល្បៈនាយកដ្ឋានអភិរក្សប្រាសាទនិងបូរាណវិទ្យានៃអញ្ញាធោជាតិអបតារាបានឲ្យដឹងថាបំលែកត្បាញនេះបានគပ်ក្នុងដីចម្រៅប្រមាណជាគន្លះម៉ែត្រហើយជាក់ស្ដែង ដ ாம் ត្រឡាវដែលដុះពីលើมันមានឫសកៅថុំៗទៅពេលផ្្លៀងជោគជុំដីជ្រៀបធ្វើឲ្យដួលរលំនឹងផុសក្បាលនេះដែលឫសឈើចាក់ស្រេះមកជាមួយតែម្ដងលោកបានបន្តទៀតថាបំលែកក្បាលនេះមានត្រឹមតែក្បាលខាងលើដែលមានបណ្ដោយ1.2ម៉ែត្រទទឹង1ម៉ែត្រនិងកំពស់0.3ម៉ែត្របំលែក sắt ក្រត់ជិះលើក្បាលនេះស្ថានភាព មុខនេះខាងមុខមានការខ掘ខាត់ច្រើនដោយអនលើដោយបាក់បែកមុខនេះនឹងជំនွေស្ងខាងរីឯសັດក្រូតវិញប្របបានបាក់ច្រមោះនិងដៃផ្អាចទៅលើខាងលើរួមទាំងផ្នែកខ្លះនៃក្បាលលោកឈូកសមាលាបានសន្និដ្ឋានថាបំណៃក្បាលនេះអាចយកចេញពីប្រាសាទបាយ័នតែម្ដងថាយកពីទីតាំងនៅក្នុងគោបអំងអ្វីនឹងពេលណានោះទេ លោក <Notre> បានបន្តទ like ៀតថារូបចម្លាក់បែបនេះច្រើនឃើញនៅរចនាបថបាយ័ននៅក្នុងព្រះរាជព្រះបាទជ័យរម័នទី7ត្រង់បានយកនេះនឹងសัตว์ក្រត់ដែលជាសត្រូវនឹងគ្នាមកបញ្ចូលក្នុងសិល្បៈតែមួយអាចជាព្រះអង្គចង់បង្ហាញពីទស្សនៈបង្រួបបង្រួមសាសនារវាងប្រမាញ់សាសនានិងព្រះពុទ្ធសាសនាទៅព្រះអង្គ ឲ្យสถาปัต្យករបញ្ចូននេះនិងគ្រុតនៅជាមួយគ្នាឲ្យដាក់បង្ហាញលឺសំណងនានារបស់ត្រង់ដើម្បីរក្សាសវត្ថិភាពនៅបំ ளை កបាននេះតើអញ្ញាធោអបសារាសហការជាមួយនឹងនគរបាលកាពីពតិកភ័ណ្ឌព្រមទាំងភ្នាក់ងារទេស្ចរធ្វើកំណត់ប្រកលទទួលបំ ளை កចម្លាក់ខាងលើយកទៅរក្សាទុកនៅក្នុងស្រាក់មន្ទីរនរោត្តម តើនុអង្គរដើម្បីចប់បញ្ជីទុកជាឯកសារលៀងសម័តនឹងរសារទុកតាមបច្ចេកទេសនឹងស្វែងរកតនណៃផ្សេងទៀតផងតកតងទៅនឹងបំណៃក្បាលនេះងាយស្រួលយកទៅដាក់នៅទីតាំងដើមវិញបើមានការជួញដូរនៅទីតាំងដ odal បានបាត់នោះតកតងជាមួយនឹងអត្ថបទសាព័ត៌មានខាងលើនេះជាដរទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវេលាជួបប្រិយអ្នកស្គាល់នៅឱកាសក្រោយជាបន្តតទៅទៀត